ามขอดกระโดดเจียมีการบังคับตุบสกัดสกรรมเพียบดักจุกข้อฉบับมาเป็นประเทศเวียดนามจังจังดังทารือราในยังไม่ยืนหนึ่งจุ่มเรียบซัวปุสตาเตอร์ลูกจินสิงหลงบ่าจุ่มเรียบซัวลูกสิงหลงบ่าបាទសូមជម្រាបសួរលោកណាស់កញ្ញាសន្តាសូមគោរពជម្រាបសួរបងប្អូនដែលកំពុងទស្សនាកម្មវិធីព័ត៌មានជាទីនៅវិលនេះផងបាទបាទអរគុណលោកសិង្ហឡុងតេតតងនឹងសមត្ថកិច្ចចម្រោះទប់ស្កាត់បង្ក្រាបបទល្មើសដឹកជ្រូកមកពីប្រទេសវៀតណាមនឹងតើធ្វើឡើងនៅថ្ងៃណាដែរហើយជ្រូកដឹកមកនឹងគឺចូលមកតាមច្រកណាដែរហើយយ៉ាងម៉េចបានជាមានការហាមឃាត់បាទបាទតាមពីម្សិលមិញមានន័យថាកាលពីថ្ងៃទី30កម្លាំងចម្រុះមានសមត្ថកិច្ចច្រកពីអន្តរជាតិទាំង plong មានមន្ត្រីពេទ្យបាទដូចជាកម្លាំងរបស់បាខេតបានជួយប្រតិបត្តិការបង្ក្រាបការដឹកជញ្ជូនគ្រោះថ្នាក់ពីប្រទេសវៀតណាមតាមកាលពីពេលថ្មីថ្មីកន្លងមកនេះនៅក្នុងតនិបាពួកប្រកបការងាររបស់មន្ត្រីផ្នែកបាខេតហ្នឹងទាំងអៃដមអភិបាលខេតក៏ដូចជាអៃដមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងសត្វបានប្រកាសតាមដាច់ខាតការនាំជ្រូកចូលពីប្រទេសវៀតណាមមកប្រទេសកម្ពុជានឹងបាទបាទតាមនេះគឺបន្ទាប់ពីមានការស្ទុះជំងឺខៅប៉ៃអាហ្វ្រិកបាទចាគួរទៅដល់សុខភាពបងប្អូនជាប្រជាដែលទទួលទានតែជ្រូកអញ្ចឹងហើយការស្ទុះជំងឺនៅប្រទេសវៀតណាមនេះប្រទេសកម្ពុជាក៏បានហាមដាច់ខាតការនាំចូលជ្រូកនេះប៉ុន្តែនៅតែមានក្រុមឈ្មួញមួយចំនួនលោកនៅជាឱកាសដោយមានការបើកផ្នែកបတ်ចមោះពីសមត្ថកិច្ចតាមច្រករបៀងហ្នឹងនៅតែអាចដាក់ជ្រូកចូលមកក្នុងប្រទេសកម្ពុជាដើម្បីចាក់ជ្រូកសាច់ដូចជ្រូកសម្រាប់យកមកខ្វាយក្នុងឱកាសតែនណូដូនតារីបាទដើម្បីទប់ស្កាត់នេះឃើញថាកម្លាំងចម្រុះកាលពីម្សិលមិញនៅច្រករបៀងនៅច្រកអត្វាងផ្សងហ្នឹងបានធ្វើការបង្ក្រាបបានជ្រូកការដឹកជញ្ជូនជ្រូកតាមរយៈម៉ូតូនិងរថយន្តបាទជាច្រើនក្បាលដើម្បីត្រួតពិនិត្យហើយបើតាមការបញ្ជាក់របស់លោករីដាវិនហ្នឹងគឺថាប្រតិបត្តិការនេះគឺខ្វះបានម៉ូតូដឹកជ្រូកចំនួន4គ្រឿងបាទដែលមានជ្រូកចំនួន12ក្បាលហើយនឹងកូនឡានគ្រឿងហ្នឹងជ្រូក7ក្បាលរួមទាំងរថយន្តនិសានមួយគ្រឿងទៀតដែលដឹកកូនជ្រូកយកមកខ្វាយចំនួន20ក្បាលចា៎ហើយឥឡូវនេះមន្ត្រីបានខ្វាត់ហើយសម្រាប់ការប្រតិបត្តិការនេះហើយគឺសុំថាអាជ្ញាធរខេត្តនិងមានវិធានការតាមតែស្ដៅជាងនេះដើម្បីទប់ស្កាត់ការនាំចូលជ្រូកពីប្រទេសវៀតណាមមកប្រទេសកម្ពុជានេះព្រោះថាជំងឺអាហ្វ្រិកនេះគឺមានសភាពស្លងរាលដាលធ្ងន់ធ្ងរពិសេសនឹងគឺធ្វើឲ្យប៉ះពាល់ដល់សុខភាពបងប្អូនប្រជាពលរដ្ឋហើយក្នុងរដ្ឋមន្ត្រីក្រសួងកសិកម្មលោកបកាយហាមដាច់ខាតអញ្ចឹងសង្ឃឹមថាមួយក៏ដូចជាពិសេសមន្ត្រីតាមច្រកមួយមួយនឹងមិនថាចាត់វិធានការទប់ស្កាត់មិនមែនបងលួយទីទួយហើយនៅតែអាចដឹកមកបានដូចនេះវាធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋខុនសោលោកសិង្ហឡុងបាទលោកសិង្ហឡុងឃើញរូបភាពបំបញ្ញមិញជ្រូកផ្កាពុះឡើងទៅលើសិតតែជ្រូកងាប់ឬក៏យ៉ាងម៉េចជ្រូករស់ទេបាទជ្រូកនឹងរស់ទេប៉ុន្តែចងវាអញ្ចឹងដើម្បីដាក់ស្មៅលោកវណ្ណៈអូបាទឡងកាត់ប៉ុន្តែអ្វីដែលយើងគួរឲ្យកត់សម្គាល់នោះឃើញថាមន្ត្រីតាមច្រកមានន័យថាឧទាហរណ៍ដូចជាច្រករបៀងតាពាំងផ្សងនេះជាការកត់សម្គាល់របស់ខ្ញុំដែលខ្ញុំទៅនឹងគឺឃើញថាមានមន្ត្រីយោធាការពីរំដែនមន្ត្រីពលិមតោប្រវេសមានជួយប៉ុន្តែអ្វីបានជាត្រង់ឈ្មោះនៅតែអាចដឹកជោគជ័យទៅកម្ពុជាបាននេះជាការកត់សម្គាល់មួយហើយខ្ញុំឲ្យថ្នាក់លើមើលចាត់វិធានការចំពោះបាទហើយដែលយើងការនឹងទីនោះហេតុអីបានបដោយនៅដល់មកបើទោះបីជាមានបទនីតិពីចាត់ដំណំខេតក៏ដូចជារដ្ឋមន្ត្រីក្រសួងកសិកម្មថាតាមដាច់ខាតចំពោះការនាំចូលជ្រូកនេះពីព្រោះការនាំចូលនេះមិនមែនដោយសារតែបញ្ហាផ្សេងនេះគឺដោយសារតែនៅប្រទេសវៀតណាមកំពុងតែផ្ទុះនៅជំងឺស្លងរតកថាដែលជំងឺទូខាងដើមនេះគឺបែរអាហ្វ្រិកបែរអាហ្វ្រិកហ្នឹងអញ្ចឹងលោកសេងឡុងបាទឆ្លងអឺនេះដើម្បីទប់ស្កាត់ការរីករាលដាលចូលមកប្រទេសកម្ពុជាបាទលោកសមត្ថកិច្ចតាមស្រុកព្រំដែនទាំងអស់នឹងមានវិធានការដើម្បីជាប្រយោជន៍សុខភាពបងប្អូនជាប្រជាជនខ្មែរយើងបាទបាទលោកសេងឡុងបាទឃើញថាមានការខាត់ការដឹកជ្រូកដោយខុសច្បាប់នេះអញ្ចឹងមានខាងបសុពេទ្យលោកចូលរួមដែរអញ្ចឹងមានបានពិនិត្យថាជ្រូកទាំងអស់នោះមានជំងឺអីទេបាទ
មកដល់ពេលនេះមិនទាន់មានលទ្ធផលទេប៉ុន្តែបើតាមការបញ្ជាក់របស់លោករីដាវិនគឺគេកំពុងតែធ្វើតេស្តទៅលើសុខភាពជ្រូកនេះហើយបើតាមរបាយការណ៍របស់គណៈសុខាភិបាលជំងឺប៉េះអាព្រិចនេះគឺយើងអាចគាត់សម្គាល់ទៅលើសត្វជ្រូកគឺវាស្ដៅវាចេញទទួលហើយកណាតើវាឆ្លងខ្លួនទៅគឺជ្រូកហ្នឹងនឹងស្លាប់អញ្ចឹងមានន័យថាជ្រូកវាងាប់មានអាការៈខុសផ្លែកគឺវាឡើងទទួលនឹងស្ដៅអញ្ចឹងយើងអាចអាចគាត់សម្គាល់តាមរបៀបនេះបានហើយចំពោះជ្រូកម្សិលមិញនេះយើងអត់ស្គាល់ដឹងថាលទ្ធផលតើវាមានជំងឺនេះឬយ៉ាងណានោះទេបាទបាទអរគុណលោកសេងឡុងបាទអរគុណច្រើនលោកសេងឡុងដែលបានធ្វើសេក្រារីការងារកបខបាជូនទស្សនិកជនបានជ្រាប